បាទសូមគោរពពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់ដែលមិនទាន់ចេះភាសាអង់គ្លេសអំពីរបៀបប្រកបភាសាអង់គ្លេសរវាងខ្ញុំជាអ្នកនឹងស្រាក់របស់យើងអញ្ចឹងយើងដឹងមកហើយថាអក្សរក្រមភាសាអង់គ្លេសរបស់យើងមាន 26 ប្រមុយទូនៅក្នុង 26ប្រមុយទូនោះមានស្រៈចំនួន 5អញ្ចឹងស្រៈចំនួន 5នោះវាមានអ្វីខ្លះបាទអញ្ចឹងយើងចូលទៅដឹងទាំងអស់គ្នាស្រៈទាំង 5 នោះមាន A E I O និង U បាទអញ្ចឹងស្រៈទាំង 5 របស់ភាសាអង់គ្លេសរបស់យើងមាន A E I O និង U អញ្ចឹងយើងដឹងរួចហើយថាស្រៈនៅក្នុងភាសាអង់គ្លេសរបស់យើងមាន 5 ដូចដែលខ្ញុំដាក់ចំណងជើងនេះ The vowel There are 5 vowels in English language អញ្ចឹងស្រៈនៅក្នុងភាសាអង់គ្លេសមាន 5 ស្រៈគឺ A E I O U អញ្ចឹង A ស្មើនឹងស្រៈខ្មែររបស់យើងគឺ ស្រៈ A ស្រៈ A និង ស្រៈ A អក្សរ E E ស្មើនឹង ស្រៈ A ឬក៏ ស្រៈ E I I ស្មើនឹង E ឬក៏ I O ស្មើនឹង A ស្រៈ A ស្រៈ O និង ស្រៈ U អក្សរ U ស្មើនឹង ស្រៈ A ឬក៏ ស្រៈ U បាទអញ្ចឹងនេះគឺជាស្រៈភាសាអង់គ្លេសរបស់យើងស្មើនឹងស្រៈខ្មែររបស់យើង អញ្ចឹងយើងរៀនអំពីរបៀបនៃការអានទាំងអស់គ្នាបាទឧទាហរណ៍ពាក្យ bed អញ្ចឹង bed មាន B A D អញ្ចឹងយើងប្រកបថា អក្សរ B B ស្មើនឹង អីខ្លះ ខ្លះ ស្មើនឹង អក្សរ B ឬក៏ អក្សរ B អញ្ចឹង អក្សរ B B ស្មើនឹង B B A A A នេះ ស្មើនឹង ស្រៈ A A និង D ស្មើនឹង អក្សរ D បាទ អញ្ចឹង bed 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 យើងប្រែថា អាក្រក់ អញ្ចឹង bed យើងប្រែថា អាក្រក់ បាទ អញ្ចឹង B ស្មើនឹង អក្សរ B A ស្មើនឹង ស្រៈ A D ស្មើនឹង អក្សរ D អញ្ចឹង bed យើងប្រែថា អាក្រក់ E E B B B E E A A និង T T ស្មើនឹង អក្សរ ធ ឬក៏ អក្សរ ត B និង B B in top bits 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 បាទ bits យើងប្រែថា ភ្នាល់ អញ្ចឹង bits យើងប្រែថា ភ្នាល់ អ អក្សរ I L I S H យើងអានថា L ស្មើនឹង L I ស្មើនឹង ស្រៈ E S ស្មើនឹង អក្សរ ស បាទ ស្មើនឹង អក្សរ ស I'm sorry អញ្ចឹង កន្លែងនេះ ដាក់ យើង ដាក់ អក្សរ ស វិញ ខ្ញុំ ច្រឡំ ដាក់ ដ អញ្ចឹង អក្សរ ស មិនថា list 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 យើងប្រែថា បញ្ជី បាទ list យើងប្រែថា បញ្ជី O O នេះមក O O S E O ស្មើនឹង អក្សរ R R O O O នឹង S R R នឹង S Rose Rose យើងប្រែថា ផ្កា កុលាប U U ស្មើនឹង អក្សរ A អក្សរ A ឬក៏ អក្សរ U អញ្ចឹង S U M S ស្មើនឹង អក្សរ S S S ដាក់ ស្រ A និង M M ស្មើនឹង អក្សរ M នឹង sum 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 យើងប្រែថា បូក បាទ យើង ផល បូក ហ្នឹង បូក អញ្ចឹង សម្រាប់ វីដេអូ នេះ បើសិន ជា នៅ ចំណុច នេះ បងប្អូន មាន ចម្ងល់ ឆ្ងល់ នៅ កន្លែង ណា បន្ថែម អញ្ចឹង សូម បងប្អូន ជួយ comment នៅ ក្រោម វីដេអូ ដើម្បី ខ្ញុំ បង្ហាញ បន្ថែម ទៀត អញ្ចឹង នេះ គឺ ជា ចំណុច ខ្លី មួយ ដែល ខ្ញុំ លើក មក បង្រៀន បងប្អូន ត្រុស ត្រុស ដើម្បី ឲ្យ បងប្អូន ងាយ យល់ តែ បើសិន ជា មិន ទាន់ យល់ នៅ ចំណុច ណា នោះ
ចឹងសូមបងប្អូនខមមិននៅក្រោមវីដេអូដើម្បីសួរបន្ថែមបាទអញ្ចឹងយើងចំណាំទាំងអស់គ្នាអញ្ចឹងយើងណូតចំណាំអញ្ចឹងយើងដឹងហើយថាសវាយវាស្មើវាជាស្រៈផងវាជាព្យញ្ជនៈផងអញ្ចឹងវាជាព្យញ្ជនៈនៅពេលណាដែលវាយនឹងនៅខាងដើមពាក្យវាជាស្រៈនៅពេលអសវាយនឹងនៅខាងចុង ពាក្យបាទអញ្ចឹងវាយស្មើនឹងអសយោវាជាព្យញ្ជនៈនៅដើមពាក្យសវាយវាស្មើនឹងស្រៈអ៊ីឬក៏ស្រៈអាយវាជាស្រៈនៅចុងពាក្យបាទអញ្ចឹងយើងឧទាហរណ៍ទាំងអស់គ្នា for example យើង example ខ្ញុំឧទាហរណ៍ why មាន why ស្មើនឹងវានៅដើមពាក្យអញ្ចឹងវាជាដើមពាក្យ why your je nâng số yes nên là yes yes dùng phải thả bát ở rồi có chả example mùi tiết why à, so your o mà nâng sẽ ok mà nâng à, so khó y ní dùng mạch bà cọp tế dùng tục cho bây giờ ta your dùng có dùng khó jokes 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 dùng phải thả nằm ឥឡូវយើងឧទាហរណ៍ស្រៈនៅក្នុងចុងពាក្យម្ដងអសវាយនៅក្នុងចុងពាក្យម្ដងឧទាហរណ៍ SHY S ស្មើនឹងអសសនឹងយោ SH ស្មើនឹងអសសសសាយយោសាយសាយសាយយើងប្រែថាអៀនខ្មាស់អមួយទៀត my បាទឃើញទេវាជាស្រៈវាទៅជាស្រៈវិញ my my m more so you why ស្មើ នឹង អស្រៈ i យើង my ទៅជា របស់ ខ្ញុំ បាទ អញ្ចឹង សម្រាប់ វីដេអូ ខ្លី នេះ បើ បងប្អូន មិន ទាន់ យល់ ឬ ក៏ ខ្ញុំ យល់ មិន បាន ក្បោះ ក្បាយ នោះ ក៏ សូម ខន្តី នឹង អភ័យ ទោស រលកំហុស ឆ្គង ផង បាទ អញ្ចឹង ក៏ សូម អរគុណ និង សូម គោរព លា